ស្រួលហ៎ហ៎ហ៎ដាក់ជើងនេះឲ្យវាធ្វើជើងផងយ៉ាមើលអាតាសាយម៉ាស៊ីនម៉ាស្សាចឲ្យធ្វើម៉ាស្សាចគាត់ស្រួលហ៎មកធ្វើចង្កោដែរតាគាត់ខាត់លើតិចទៅមកធ្វើនេះមកធ្វើច្បាស់ផងអស់មិនសិនយន់ណាធ្វើរសាយឲ្យនេះមកងើយយ៉ាងស្រួលហ្នឹងបុកមកយកបុកមកបុកទីទៀតហ៎ហ៎បុកគ្រប់កន្លែងខាងក្រោមមិនធ្វើគ្រប់កន្លែងហើយបុកទីទៀតមកយកបុកមកទៅកុកកាយទាំងអស់ហ្នឹងហើយធ្វើសាកមើលហេសាកដល់ពួកឯងទេយ៉ាឡងញ៉ោណាយ៉ាថែមលុយទៀតអូថែមលុយទៀតធ្វើអត់សល់កន្លែងណាទេអត់ទេមើលទៅជឿដល់ជឿដល់ខាងខាងអ
ណាបាច់ខ្លួនសតថាម៉េចវាច្បាច់ខ្លួនសតឲ្យមកខ្លាំងនេះដល់ឲ្យឃើញយ៉ាលុញមានសល់ខ្លាញ់ណាទេមិនស្ដាយទេពីឡាស្ដាយណាអាហាត្រង់រៀល5នាទីមើលអាកណ្ដាលជើងហ្នឹងក៏វាចាប់នេះដែរណាមកខំញាក់ខំយូរដែរយូរដល់5 10នាទីយូរអើយ5 10នាទីដាក់ហើយមកគេហៅអស់ហើយហៅមកសិនហៅមកសិនដល់បងយកមកសិនយកស៊ូរីស៊ូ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 ហត់ទូញ៉ាចាំឲ្យចូលកែកែល same នៅក្នុងកម្មោ